ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់នាងខ្ញុំស៊ូលីជួបគ្នាសាជាថ្មីជាមួយនឹងទីតាំងថ្មីក្នុងវីដេអូនេះផងដែរនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅទស្សនាតំបន់ទេសចរណ៍មួយកន្លែងដែលមានឈ្មោះថាមុងរទ្ធីសែនជ័យនៅតាមដងផ្លូវក្បែររមណីយដ្ឋានក៏មានបងប្អូនប្រជាពលរដ្ឋលក់ម្ហូបអាហារក៏ដូចជាផ្លែឈើជាច្រើនផងដែរដែលបងប្អូនទាំងអស់គ្នាអាចជ្រើសរើសទិញយកទៅដើម្បីអង្គុយពិកនិចនៅខាងក្នុងរមណីយដ្ឋានបានដូចគ្នាម្ហូបអាហារនៅតាមដងផ្លូវនេះមានតម្លៃសមរម្យហើយរសជាតិសមល្មមអាចទទួលយកបានសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ចូលចិត្តអាហារតាមផ្លូវបែបនេះបងប្អូនទាំងអស់គ្នាអាចជ្រើសរើសទៅញ៉ាំនៅក្នុងរមណីយដ្ឋានក៏បានដែរនៅខាងក្នុងគេមានជាភោជនីយដ្ឋានសម្រាប់បងប្អូនទាំងអស់គ្នាកំងនៅម្ហូបកំងបានដូចគ្នាអញ្ចឹងឥឡូវនេះយើងបានមកដល់ច្រកផ្លូវចូលទៅរមណីយដ្ឋានហើយយើងត្រូវបង់ថ្លៃសម្បត្តិសម្រាប់ឡានមួយសម្រាប់ថ្លៃសម្បត្តិវិញគឺមានតម្លៃសមរម្យបងប្អូនទាំងអស់គ្នាអត់ថ្លៃពេកទេអញ្ចឹងឥឡូវនេះនាងខ្ញុំបានបន្តដំណើរមកខាងក្នុងហើយយើងទៅស្វែងរកបន្ទប់ទឹកដើម្បីសម្រួលឥរិយាបថហើយនឹងបន្តដំណើរទៅពិកនិចទាំងអស់គ្នានៅក្នុងរមណីយដ្ឋានមួយនេះមានទំហំដីធំខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាក៏ដូចជាមានសកម្មភាពជាច្រើនដែលបងប្អូនទាំងអស់គ្នាអាចនាំក្រុមគ្រួសារមកសម្រាប់លំហែកាយនាពេលចុងសប្តាហ៍ឬក៏នៅថ្ងៃឈប់សម្រាកផ្សេងៗផងដែរបន្ទាប់ពីគយគន់ទេសភាពជួរដងភ្នំពណ៌បៃតងយ៉ាងស្រស់បំព្រងឥឡូវនេះនាងខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកទស្សនាសកម្មភាពនាងខ្ញុំជាមួយនឹងក្រុមគ្រួសារបានពិកនិចនៅក្នុងចំការស្វាយនៅក្រោមភ្នំនៃរមណីយដ្ឋានផងដែរអញ្ចឹងចង់ដឹងថាតើមានសកម្មភាពបែបណាខ្លះតោះទៅទស្សនាទាំងអស់គ្នាសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនៅការពិកនិចលក្ខណៈក្រុមគ្រួសារដែលមានបរិយាកាសស្ងប់ស្ងាត់សប្បាយរីករាយបែបនេះបងប្អូនទាំងអស់គ្នាអាចជ្រើសរើសទីតាំងអង្គុយដូចជាក្រុមគ្រួសាររបស់រូបនាងខ្ញុំផងដែរប៉ុន្តែនៅទីនេះក៏មានបរិយាកាសមួយបែបទៀតសម្រាប់បងប្អូនដែលមានក្រុមគ្រួសារធំហើយចូលចិត្តការ relax បែបលក្ខណៈមាត់បឹងមានកញ្ចុះអង្គុយមានម្ហូបកំងបងប្អូនទាំងអស់គ្នាក៏អាចបន្តដំណើរឡើងទៅលើភ្នំនិងឃើញនៅបរិយាកាសមួយបែបទៀតដែរល្អខ្លាំងមែនតើមានតាំងពីទឹកមានតាំងពីភ្នំហើយមានកញ្ចុះធំទលាយដែលងាយស្រួលឲ្យបងប្អូនទាំងអស់គ្នាមានក្រុមគ្រួសារធំសមាជិកច្រើនអាចទៅលេងកម្សាន្តបាន
មិនត្រឹមតែប៉ុណ្ណោះនៅខាងលើនោះក៏មានសួនសម្រាប់កុមារតូចៗដែលបងប្អូនទាំងអស់គ្នាអាចនាំកូនតូចៗទៅលេងកម្សាន្តផងដែរសម្រាប់សកម្មភាពបន្ទាប់នៅក្នុងដំណើរកម្សាន្តមួយនេះចង់ដឹងថានាងខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាសកម្មភាពអ្វីខ្លះកុំភ្លេចរងចាំទស្សនានៅវីដេអូក្រោយ Part 2 អរគុណបាយបាយ